ញ្ញាតគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមមទាំងអស់គ្នាជាទីមេត្រីក្តៅក្តៅវិវរហើយពេលនេះប្រជាពលរដ្ឋប្រមាណជាង70គ្រួសារផ្ទុះកំហឹងធ្វើការតវ៉ាទៅលើលោកព្រាបស្វាន់ដោយសារតែចាតើមានរឿងអ្វីនោះបានជាប្រជាពលរដ្ឋជាច្រើនបានធ្វើការតវ៉ាចំពោះលោកព្រាបស្វាន់នោះឥឡូវយើងតាមដានរឿងនេះលម្អិតទាំងអស់គ្នារាជធានីភ្នំពេញកាលពីពេលថ្មីថ្មីនេះពិតជាមានការភ្ញាក់ផ្អើលជាខ្លាំងក្រោយពេលប្រជាពលរដ្ឋជាង70គ្រួសារក៏ຕົកមិនសុខចិត្តដោយសារតែលោកព្រាបស្វាត់បានយកផ្លូវសាធារណៈមួយខ្សែស្ថិតក្នុងភូមិជ្រេះសង្កាត់គោកឃ្លៀងខណ្ឌសែនសុខធ្វើជាកន្លែងចតរថយន្តនិងធ្វើជារោងជាងឈើមិនអាចធ្វើដំណើរបានជុំវិញនឹងការចតប្រកាន់ខាងលើនេះពួកយើងមិនទាន់សុំការបកស្រាយពីតារាចម្រៀងលោកព្រាបស្វាត់បាននៅឡើយទេតែយ៉ាងណាយើងរងចាំការបកស្រាយពីគ្រប់ភាគីពាក់ព័ន្ធទាំងអស់ប្រភព2 KBN News ចាគឺពិតជាមានរឿងភ្ញាក់ផ្អើលមួយមែនដោយប្រជាពលរដ្ឋជាង70គ្រួសារគាត់បានធ្វើការតវ៉ាចំពោះការធ្វើរោងដាក់រថយន្តនិងរោងដាក់ឈើដែលប្រជាពលរដ្ឋបានអះអាងថាគឺជារបស់លោកព្រាបស្វាត់តារាចម្រៀងដ៏ល្បីឈ្មោះហើយការធ្វើរោងឈើនេះផងដែរគឺបានបិទផ្លូវមួយខ្សែរបស់បងប្អូនប្រជាពលរដ្ឋដែលជាង70គ្រួសារនោះមិនអាចធ្វើដំណើរចេញចូលបាននេះគឺជាការរៀបរាប់របស់ប្រជាពលរដ្ឋតែយ៉ាងណាយើងមិនទាន់ដឹងថាលោកព្រាបស្វាត់និយាយបែបណានោះទេយើងនឹងតាមដានរឿងនេះជាបន្តទៀតចា៎ហើយតកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា